ការប្រជុំមុខទល់នឹងបារាំងរបស់ព្រះបាទនរោត្តមបានឈានដល់ដំណាក់កាលទុំជូរនៅខែមិថុនាឆ្នាំ1884ក្រោយពីព្រះបាទនរោត្តមបដិសេធមិនព្រមឲ្យបារាំងកាន់កាប់ក្រសួងគយដែលជាក្រសួងមួយសំខាន់សម្រាប់ចំណូលថវិកាជាតិលោកឆាល ថមសុនចាប់ផ្ដើមមានការក្រៅក្រោធហើយបានសំណាត់ជួបពិភាក្សាដោះស្រាយបញ្ហាផ្ទាល់ជាមួយព្រះបាទនរោត្តមព្រះបាទនរោត្តមទ្រង់បានប្រកែកដោយថាព្រះអង្គទ្រង់ប្រឈួនមិនអាចទទួលជួបលោកឆាល ថមសុនបានលោកឆាល ថមសុនកាន់តែមានការក្រៅក្រោធបន្ថែមទៀតចំពោះការប្រកែកមិនព្រមជួបលោករបស់ព្រះបាទនរោត្តមនេះបន្ទាប់ពីនោះលោកបានចាត់វិធានការដ៏ក្តៅគគុកមួយដែលត្រូវបានគេកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រថាជាព្រឹត្តិការណ៍មួយដ៏គួរឲ្យព្រឺព្រួចនៃសតវត្សទី19នៅក្នុងទំព័រប្រវត្តិសាស្ត្រប្រទេសកម្ពុជាតាមការរៀបរាប់របស់អ្នកដែលបានឃើញហេតុការណ៍នោះផ្ទាល់នឹងភ្នែកបាននិយាយថានៅយប់ថ្ងៃទី17ខែមិថុនាឆ្នាំ1884នោះលោកឆាល ថមសុនបាននាំយកកប៉ាល់ចម្បាំងមកចតនៅចំពីមុខព្រះរាជវាំងក្រុងភ្នំពេញហើយបំបែកាណុងកំភ្លើងធំសម្ដៅដំណាក់ព្រះបាទនរោត្តមទាហានមួយក្រុមទៀតក៏បានឡោមព័ទ្ធព្រះរាជវាំងជុំជិតនៅវេលាម៉ោងប្រមាណ1រំលងអាធ្រាត្រលោកឆាល ថមសុនបញ្ចប់ការសរសេរសន្ធិសញ្ញាថ្មីហើយបានបញ្ជូនសន្ធិសញ្ញានោះទៅថ្វាយព្រះបាទនរោត្តមលោកបានបញ្ជាក់ថានៅក្នុងរយៈពេល5ម៉ោងបើព្រះបាទនរោត្តមមិនទទួលយកសន្ធិសញ្ញាថ្មីនោះទេលោកនឹងទម្លាក់ព្រះបាទនរោត្តមពីរាជបល្ល័ង្កហើយឲ្យព្រះអង្គម្ចាស់ស៊ីសវត្តឡើងសោយរាជជំនួសវិញហើយក្នុងករណីដែលព្រះអង្គម្ចាស់ស៊ីសវត្តមិនព្រមធ្វើតាមអ្វីដែលបារាំងឲ្យធ្វើទេលោកនឹងឲ្យក្រុមប្រឹក្សារដ្ឋគ្រប់គ្រងប្រទេសជាបណ្ដោះអាសន្នសិនរហូតដល់បញ្ហាស្នងរាជបន្តត្រូវបានដោះស្រាយរួចនៅឯក្នុងព្រះរាជវាំងឯនោះវិញបរិវាររបស់ព្រះបាទនរោត្តមបានកើតការជ្រួលច្របល់ព្រះបាទនរោត្តមនៅកំពុងផ្ទុំនៅឡើយហើយគ្មាននរណាម្នាក់ហ៊ានដាស់ព្រះអង្គទេដោយមិនមានចម្លើយតបពីព្រះបាទនរោត្តមតាមការកំណត់លោកឆាល ថមសុនក៏បានសម្រុកចូលដល់ដំណាក់ព្រះមហាក្សត្រសំឡេងអ៊ូអរបានធ្វើឲ្យព្រះបាទនរោត្តមភ្ញាក់ឡើងលោកឆាល ថមសុនក៏បានអានសន្ធិសញ្ញានោះដោយខ្លាំងៗថ្វាយព្រះអង្គហើយលេខាធិការរបស់ព្រះអង្គម្នាក់ឈ្មោះកុលដឺម៉ុងតេរ៉ូជាអ្នកបកប្រែសេចក្តីថ្វាយព្រះបាទនរោត្តមអ្នកបានឃើញហេតុការណ៍នោះបានរៀបរាប់បន្ថែមថាថៃបកកុលដឺម៉ុងតេរ៉ូបានលាន់មាត់ប្រាប់ព្រះបាទនរោត្តមថាព្រះករុណាថ្លៃពិសេសនេះមិនមែនជាសន្ធិសញ្ញាទេនេះគឺជាការទម្លាក់ព្រះអង្គចេញពីរាជបល្ល័ង្កហើយភ្លាមនោះថៃបកកុលដឺម៉ុងតេរ៉ូត្រូវទាហានក្រៀកចេញពីដំណាក់លោកឆាល ថមសុនបានបើកបង្អួចនៃរាជដំណាក់ព្រះបាទនរោត្តមចំហឡើងដើម្បីបង្ហាញចុងកណ្ដុងដែលតាំងនៅលើទូកដែលចតនៅមុខព្រះបរមរាជវាំងនោះលោកឆាល ថមសុននិយាយទៅកាន់ព្រះនរោត្តមថាសូមព្រះអង្គជ្រើសរើសយកចុះរវាងការទទួលយកសន្ធិសញ្ញាថ្មីនិងការចុះចេញពីរាជបល្ល័ង្កព្រះបាទនរោត្តមឆ្លើយតបទៅវិញថាចុះបើយើងមិនព្រមទទួលយកសន្ធិសញ្ញានេះហើយមិនចុះចេញពីបល្ល័ង្កលោកឆាល ថមសុនឆ្លើយថាសូមឲ្យព្រះអង្គទតមើលកប៉ាល់ដែលកំពុងតែហុយផ្សែងទ្រលោមនោះលោកឆាល ថមសុននិយាយយ៉ាងមាំទៅកាន់ព្រះបាទនរោត្តមដោយចង្អុលទៅកប៉ាល់ចម្បាំងបារាំងដែលមានឈ្មោះថាអាលូអែតនោះផងព្រះបាទនរោត្តមសួរទៅវិញថាតើអ្នកចង់ធ្វើអ្វីយើងនៅក្នុងកប៉ាល់នោះលោក ថមសុនឆ្លើយថានេះជាការសម្ងាត់របស់ទូលព្រះបង្គំបើតាមឯកសារថៃសរសេរថាបារាំងមានគម្រោងការនិរទេសព្រះបាទនរោត្តមទៅកាន់ប្រទេសអាល់ហ្សេរីដែលជាទឹកដីអាណានិគមបារាំងមួយទៀតនៅទ្វីបអាហ្វ្រិកប្រឈមមុខទល់នឹងសភាពបែបនេះព្រះបាទនរោត្តមក៏ទទួលចុះហត្ថលេខាលើសន្ធិសញ្ញាថ្មីនេះដោយក្រៀមក្រំបន្ទាប់មកថៃបកកុលដឺម៉ុងតេរ៉ូត្រូវបានគេចោទថាបកប្រែសេចក្តីខុសទើបបានគេបណ្ដេញចេញពីព្រះរាជដំណាក់នៅពេលដែលហេតុការណ៍កំពុងកើតឡើងនៅក្នុងព្រះរាជដំណាក់ព្រះបាទនរោត្តមព្រះបាទស៊ីសវត្តបានគង់រង់ចាំនៅឯខាងក្រៅពេលដែលលោក ថមសុនចេញមកក្រៅវិញដោយឃើញថាសន្ធិសញ្ញាថ្មីបានចុះហត្ថលេខាទទួលយល់ព្រមពីព្រះបាទនរោត្តមរួចហើយព្រះអង្គម្ចាស់ស៊ីសវត្តក៏បានថ្លែងអំណរសាទរដល់លោកឆាល ថមសុនហើយបានឆ្លៀតឱកាសបញ្ជាក់សារជាថ្មីនៅគោលជំហរបដូរផ្ដាច់ចំពោះបារាំងរបស់ព្រះអង្គចំណែកព្រះបាទនរោត្តមវិញព្រះអង្គនៅតែខំព្យាយាមធ្វើការតវ៉ាជាថ្មីម្ដងទៀតដល់ប្រមុខរដ្ឋាភិបាលបារាំងនៅក្រុងប៉ារីនៅក្នុងព្រះរាជសារផ្ញើជូនលោកប្រធានាធិបតីបារាំងព្រះអង្គបានទាត់ចោលសន្ធិសញ្ញាថ្មីដែលលោកឆាល ថមសុនបង្ខំព្រះអង្គឲ្យចុះហត្ថលេខាដោយចុងអាវុធនោះ
ព្រះអង្គក៏ទ្រង់បានធ្វើការតវ៉ាដល់ការដែលទាហានបារាំងបណ្ដេញលោកកុលដេម៉ុងតេរ៉ូដែលជាលេខាធិការនិងជាអ្នកប្រែភាសាចេញពីដំណាក់របស់ព្រះអង្គនៅក្នុងពេលវេលាដ៏លំបាកមួយដែលព្រះអង្គត្រូវការជំនួយរបស់លោកកុលដេម៉ុងតេរ៉ូជាទីបំផុតនោះរដ្ឋាភិបាលបារាំងមិនបានបង្ហាញនូវការយកចិត្តទុកដាក់ដល់ពាក្យតវ៉ារបស់ព្រះបាទនរោត្តមទេតែលោក Charles Thomson ឯនេះវិញក៏បានចាប់ផ្ដើមអនុវត្តសន្ធិសញ្ញាថ្មីនោះយ៉ាងពេញទំហឹងសន្ធិសញ្ញាបារាំងខ្មែរលើកទី2ចុះថ្ងៃទី17ខែមិថុនាឆ្នាំ1884នេះបានបើកជំហរឲ្យបារាំងត្រួតត្រាស្រុកខ្មែរបានពេញដៃស្ទើរគ្រប់វិស័យទាំងអស់មាត្រាទី1បានបង្ខំឲ្យព្រះបាទនរោត្តមទទួលយកជាមុននៅការកែទម្រង់ទាំងឡាយផ្នែករដ្ឋបាលតុលាការហិរញ្ញវត្ថុនិងពាណិជ្ជកម្មដែលប្រទេសបារាំងអាចនឹងបញ្ជាឲ្យអនុវត្តដើម្បីសម្រួលដល់ការបំពេញការងារនៅលើទឹកដីដែលនៅក្រោមអាណាព្យាបាលបារាំងនេះមាត្រាទី3ចែងថាក្នុងការគ្រប់គ្រងខេត្តនិងក្រសួងនានាមន្ត្រីខ្មែរត្រូវស្ថិតក្រោមការត្រួតពិនិត្យរបស់អាជ្ញាធរបារាំងចំណែកឯក្រសួងគយក្រសួងពន្ធដារក្រសួងសាធារណការនិងក្រសួងដទៃទៀតណាដែលប្រើប្រាស់វិស្វករត្រូវបានបារាំងកាន់កាប់ផ្ទាល់តែម្ដងចំនួនខេត្តខ្មែរដែលធ្លាប់បង្រួមពី57ខេត្តឲ្យមកនៅត្រឹម50ខេត្តយោងតាមកិច្ចព្រមព្រៀងថ្ងៃទី15ខែមករាឆ្នាំ1877កន្លងទៅនោះឥឡូវនេះត្រូវបង្រួមម្ដងទៀតឲ្យនៅត្រឹមតែ8ខេត្តតែប៉ុណ្ណោះខេត្តទាំង8នេះបែងចែកជាស្រុកមួយចំនួនទៀតមន្ត្រីថ្នាក់ស្រុកអាចឡើងកាន់តំណែងបានលុះណាតែមានការយល់ព្រមពីបារាំងជាមុនសិនមាត្រាទី4និងមាត្រាទី5ចែងថារដ្ឋាភិបាលបារាំងអាចតែងតាំងទេសាភិបាលនិងទេសាភិបាលរងឲ្យត្រួតពិនិត្យមន្ត្រីខ្មែរនៅតាមខេត្តនិងនៅទីកន្លែងណាដែលគេយល់ថាចាំបាច់មន្ត្រីបារាំងទាំងនោះធ្វើការក្រោមឱវាទរបស់ទេសាភិបាលជាន់ខ្ពស់ម្នាក់នៅភ្នំពេញទេសាភិបាលជាន់ខ្ពស់នេះអាចសុំធ្វើសវនាការជាមួយព្រះមហាក្សត្រខ្មែរបានដោយសេរីមាត្រាទី6ចែងថាចំណែកទាំងឡាយរបស់រដ្ឋាភិបាលខ្មែរនិងរបស់រដ្ឋាភិបាលអាណាព្យាបាលបារាំងគឺជាបន្ទុករបស់ប្រទេសកម្ពុជាទាំងអស់មាត្រាទី7ចែងថាអំណោះតទៅព្រះមហាក្សត្រខ្មែរនឹងទទួលប្រាក់បៀវត្សចំនួន 3000 រៀលចំណែកព្រះរាជបុត្រាព្រះរាជបុត្រីវិញនឹងត្រូវទទួល 2500 រៀលក្នុងមួយអង្គព្រះមហាក្សត្រនិងព្រះរាជវង្សានុវង្សមិនអាចខ្ចីប្រាក់រដ្ឋដោយមិនមានការយល់ព្រមជាមុនពីបារាំងឡើយមាត្រាទី9ចែងថាដីធ្លីក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលដែលពីដើមជាកម្មសិទ្ធិផ្ដាច់មុខរបស់ព្រះរាជាឥឡូវអាជ្ញាធរបារាំងនិងខ្មែរអាចរៀបចំឲ្យមានកម្មសិទ្ធិឯកជនខាងដីធ្លីនេះបានដើម្បីជួយជំរុញឲ្យមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចទេសភាពដែលធ្លាប់បានទទួលការរិះគន់ជាយូរយារណាស់មកហើយនោះនឹងត្រូវលុបបំបាត់ចោលទាំងស្រុងមាត្រាទី10ចែងថារាជធានីភ្នំពេញបានត្រូវដាក់ឲ្យនៅក្រោមការត្រួតត្រារបស់ទេសាភិបាលជាន់ខ្ពស់ឬទេសាភិបាលរងជាន់ខ្ពស់ទេសាភិបាលជាន់ខ្ពស់មានមុខងារជាប្រធានក្រុមប្រឹក្សារាជធានីដែលមានសមាជិកភាពដូចតទៅគឺជនជាតិបារាំង6នាក់ចាត់តាំងដោយអគ្គទេសាភិបាលជាន់ខ្ពស់កូសាំងស៊ីនជនជាតិខ្មែរ3នាក់ជនជាតិចិន2នាក់ជនជាតិវៀតណាម1នាក់និងចាមម្នាក់សមាជិកនៃក្រុមប្រឹក្សារាជធានីនេះត្រូវបានតែងតាំងដោយព្រះមហាក្សត្រខ្មែរដោយមានការយល់ព្រមពីអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនគម្រោងការកែតម្រង់របស់បារាំងនេះមិនត្រឹមតែមិនបានការគាំទ្រពីព្រះមហាក្សត្រខ្មែរទេប្រជារាស្ត្រក៏មានប្រតិកម្មខ្លាំងក្លាណាស់ដែរចំពោះការអនុវត្តកិច្ចព្រមព្រៀងចុះថ្ងៃទី17ខែមិថុនាឆ្នាំ1884របស់បារាំងនេះនៅខែមករាឆ្នាំ1885ចលនាបះបោររបស់ជនជាតិខ្មែរដែលមានឈ្មោះថាចលនាការពារព្រះមហាក្សត្របានរីកដុះដាលឡើងនៅទូទាំងប្រទេសកម្ពុជាក្រោមការដឹកនាំរបស់អ្នកដឹកនាំមួយចំនួនចលនាតស៊ូនេះបន្តសកម្មភាពអស់រយៈពេល1ឆ្នាំកន្លះគឺចាប់តាំងពីខែមករាឆ្នាំ1885
រហូតដល់ពាក់កណ្ដាលឆ្នាំ1886ទើបចប់បារាំងបានប្រមូលទ័ពបារាំងប្រមាណ 4000 នាក់និងទ័ពវៀតណាមមួយចំនួនទៀតមកទប់ទល់នឹងចលនាបះបោរនេះដោយបារាំងមានការសង្ស័យទៅលើព្រះបាទនរោត្តមថាជាអ្នកបំផុសឲ្យមានចលនាបះបោរទាំងនេះបារាំងមិនបានតាក់ទងជាមួយព្រះបាទនរោត្តមទេក្នុងការប្រយុទ្ធទប់ទល់នឹងចលនាបះបោរនោះបារាំងពឹងផ្អែកតែទៅលើព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលខ្លួនបានទុកចិត្តហើយបើកដៃឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិជ្រើសតាំងមន្ត្រីដែលគ្រប់គ្រងបារាំងឲ្យកាន់ការនៅថ្នាក់ស្រុកដោយរំលងព្រះចេស្តាព្រះបាទនរោត្តមដែលជាស្ដេចសោយរាជ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិក៏កាន់តែខិតខំធ្វើការបំពេញចិត្តបារាំងកាន់តែខ្លាំងឡើងក្នុងក្តីសង្ឃឹមថាបារាំងនឹងដកហូតរាជបល្ល័ង្កពីព្រះបាទនរោត្តមថ្វាយព្រះអង្គក្នុងពេលដែលព្រះបាទនរោត្តមនៅមានព្រះជន្មនៅឡើយនេះតែទោះជាយ៉ាងណាក៏ដោយការសង្ឃឹមទុករបស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិមិនបានคล้ายជាការពិតឡើយត្បិតនៅទីបំផុតបារាំងយល់ថាត្រូវតែងាកមករកព្រះបាទនរោត្តមឲ្យជួយបន្ទន់អេរយាប័តក្រមចលនាបះបោរដោយសន្តិវិធីវិញនៅខែកក្កដាឆ្នាំ1886ព្រះមហាក្សត្រទ្រង់បានធ្វើសេចក្តីថ្លែងការណ៍មួយទៅកាន់ក្រមចលនាតស៊ូថាបើសិនជាក្រមចលនាតស៊ូសុខចិត្តទម្លាក់អាវុធចុះបារាំងនឹងយល់ព្រមគោរពប្រពៃណីទំនៀមទម្លាប់និងច្បាប់ខ្មែរឡើងវិញហេតុការណ៍នេះបានបើកផ្លូវឲ្យមានចុះកិច្ចព្រមព្រៀងថ្មីមួយទៀតរវាងព្រះបាទនរោត្តមនិងបារាំងដែលលើកនេះពួកអាណានិគមនិយមបារាំងបានសុខចិត្តប្រគល់មុខតំណែងរដ្ឋបាលខ្លះៗដល់ព្រះមហាក្សត្រនិងដល់មន្ត្រីខ្មែរវិញនៅពាក់កណ្ដាលឆ្នាំ1885នៅពេលដែលចលនាបះបោររបស់ប្រជារាស្ត្រខ្មែរប្រឆាំងនឹងបារាំងកំពុងតែមានសកម្មភាពកក្រឹកកក្រែងលោកឆាល ថមសុនអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនបានចាប់អាណត្តិរបស់ខ្លួនហើយវិលត្រឡប់ទៅប្រទេសបារាំងវិញលោកហ្វីលីពីននេះត្រូវបានតែងតាំងឲ្យមកកាន់ការងារជំនួសដោយមានបទបញ្ជាពីលើមកឲ្យបញ្ចប់ការងើបបះបោរនៅស្រុកខ្មែរជាបន្ទាន់ភារកិច្ចរបស់លោកទេសាភិបាលថ្មីហ្វីលីពីននេះជាដំបូងគឺការបើកកិច្ចចរចាជាមួយព្រះបាទនរោត្តមលោកបានទទួលស្គាល់នូវភាពចាំបាច់ដែលតម្រូវឲ្យបារាំងធ្វើសម្បទានខ្លះៗជាបន្ទាន់ដល់ព្រះបាទនរោត្តមនៅក្នុងដំណើរទស្សនកិច្ចទី1របស់លោកមកកាន់រាជធានីភ្នំពេញនៅថ្ងៃទី22ខែកក្កដាឆ្នាំ1886លោកបានលើកសំណើធ្វើសម្បទានរបស់លោកថ្វាយព្រះបាទនរោត្តមហើយជាធ្នូមកវិញលោកបានសុំឲ្យព្រះបាទនរោត្តមជួយធ្វើអន្តរាគមន៍បញ្ចប់ការបះបោរនោះកិច្ចចរចារបស់លោកហ្វីលីពីននេះជាមួយនឹងព្រះបាទនរោត្តមគឺជាការតថ្លៃគ្នាយ៉ាងស្វិតស្វាញមួយព្រះបាទនរោត្តមទាមទារថាព្រះអង្គត្រូវមានអំណាចពេញលេញក្នុងការលើកលែងទោសឬផ្ដន្ទាទោសអ្នកដែលចូលរួមក្នុងចលនាបះបោរតាក់ទងទៅនឹងការដាក់ពង្រាយទេសាភិបាលបារាំងនៅតាមខេត្តទាំងឡាយនៅទូទាំងប្រទេសកម្ពុជាព្រះបាទនរោត្តមបានស្នើឲ្យភាគីបារាំងបន្ថយចំនួនមន្ត្រីទាំងនោះហើយទុកការងារគ្រប់គ្រងខេត្តឲ្យជនជាតិខ្មែរកាន់កាប់វិញព្រះអង្គចង់រក្សាទុកនូវសិទ្ធិក្នុងការជ្រើសតាំងចៅហ្វាយខេត្តនិងសិទ្ធិក្នុងការចូលរួមអនុម័តក្នុងការផ្ទេរកម្មសិទ្ធិដីធ្លីចំពោះសំណើរបស់ព្រះបាទនរោត្តមនេះលោកហ្វីលីពីននេះបានឆ្លើយទៅព្រះបាទនរោត្តមវិញថាព្រះអង្គត្រូវតែគោរពតាមសន្ធិសញ្ញាឆ្នាំ1884ក៏ប៉ុន្តែលោកថាលោកត្រៀមខ្លួនជាស្រេចក្នុងការសម្របសម្រួលតាមព្រះរាជបំណងរបស់ព្រះបាទនរោត្តមលោកហ្វីលីពីននេះបានសុខចិត្តយល់ព្រមឲ្យព្រះមហាក្សត្រនរោត្តមជ្រើសតាំងចៅហ្វាយខេត្តក៏ប៉ុន្តែចៅហ្វាយខេត្តដែលនឹងជ្រើសតាំងនោះត្រូវតែស្មោះត្រង់នឹងព្រះរាជាផងហើយស្មោះត្រង់នឹងបារាំងផងដែរចំពោះបញ្ហាដីធ្លីលោកអគ្គទេសាភិបាលជាន់ខ្ពស់បារាំងស្នើសុំឲ្យទុកពិភាក្សាទៅថ្ងៃក្រោយលោកអគ្គទេសាភិបាលជាន់ខ្ពស់ហ្វីលីពីននេះបានបញ្ចប់សវនាការរបស់លោកជាមួយព្រះបាទនរោត្តមដោយលោកបានរំលឹកព្រះអង្គថារដ្ឋាភិបាលបារាំងនឹងសង្ឃឹមថាការបះបោរនឹងត្រូវបង្ក្រាបឲ្យបានមិនឲ្យហួសពីថ្ងៃទី1ខែមករាឆ្នាំ1887ទេព្រះបាទនរោត្តមនឹងត្រូវទទួលធ្វើការងារនេះឲ្យបានសម្រេចដើម្បីបដូរយកនៅអ្វីដែលព្រះអង្គចង់បានពីបារាំងវិញនៅថ្ងៃបន្ទាប់គឺនៅថ្ងៃទី23ខែកក្កដាឆ្នាំ1886លោកអគ្គទេសាភិបាលជាន់ខ្ពស់
បានធ្វើសវនាការម្ដងទៀតជាមួយព្រះបាទនរោត្តមលើកនេះព្រះបាទនរោត្តមទ្រង់ប្រកាន់ជំហររឹងមាំជាងមុនទៅទៀតព្រះអង្គទាមទារយកក្រសួងគយមកកាន់កាប់វិញហើយថែមទាំងបានប្រាប់លោកអគ្គទេសាភិបាលជាន់ខ្ពស់ថាកាលវេលាសម្រាប់បញ្ឈប់ចលនាបះបោរដែលលោកអគ្គទេសាភិបាលកំណត់នោះអាចធ្វើទៅមិនកើតទេជាថ្មីម្ដងទៀតលោកអគ្គទេសាភិបាលបានទទូចឲ្យព្រះមហាក្សត្រធ្វើអន្តរាគមន៍បញ្ឈប់ចលនាបះបោរតាមកាលវេលាកំណត់ដោយថែមទាំងបានឲ្យសញ្ញាព្រះបាទនរោត្តមថាព្រះអង្គនឹងប្រឈមមុខទល់នឹងការបង្ខំឲ្យចុះពីរាជបល្ល័ង្កម្ដងទៀតប្រសិនណាបើព្រះអង្គមិនព្រមគោរពតាមបារាំងបន្ទាប់ពីនោះព្រះបាទនរោត្តមក៏បានធ្វើសេចក្តីថ្លែងការណ៍មួយទៅកាន់ក្រុមអ្នកបះបោរទាំងអស់ឲ្យដាក់អាវុធចុះដោយបានលើកពីប្រការដែលបារាំងសុខចិត្តធ្វើសម្បទានប្រគល់អំណាចខ្លះមកឲ្យភាគីខ្មែរវិញផងព្រះអង្គព្រមទាំងបានប្រកាសថានឹងលើកលែងទោសឲ្យជនណាដែលព្រមទម្លាក់អាវុធចុះតែនឹងផ្ដន់ទោសជនណាដែលនៅរឹងទទឹងព្រះបាទនរោត្តមទ្រង់បានរក្សានៅពាក្យសន្យារបស់ព្រះអង្គយ៉ាងខ្ជាប់ខ្ជួនហើយទ្រង់បានខិតខំខ្នះខ្នែងធ្វើឲ្យមានសុខសន្តិភាពនៅតាមតំបន់នានានៃប្រទេសកម្ពុជាព្រះអង្គបានយាងទៅកាន់តំបន់ណាដែលកំពុងស្ថិតនៅក្នុងឥទ្ធិពលនៃការបះបោរហើយទ្រង់បានសូមឲ្យគេចុះចូលទៅខាងបារាំងព្រះរាជវង្សានុវង្សដទៃទៀតក៏បានចូលរួមរំងាប់ចលនាបះបោរទាំងនេះដែរក្នុងនោះព្រះអង្គម្ចាស់ស៊ីសវត្តទ្រង់សកម្មជាងគេព្រះអង្គធ្លាប់បានចូលរួមជាមួយបារាំងក្នុងការកម្ចាត់ចលនាបះបោរនេះតាំងពីលើកមុនម្លេះហើយក្រោយពីពេលដែលព្រះបាទនរោត្តមបានធ្វើសេចក្តីថ្លែងការណ៍រួចមកព្រះអង្គកាន់តែដើរតួនាទីសំខាន់ឡើងថែមទៀតក្នុងកិច្ចការងារនេះព្រះអង្គម្ចាស់ស៊ីសវត្តត្រូវបារាំងចាត់ឲ្យទៅបង្ក្រាបចលនាបះបោរនៅតំបន់ដែលចលនានេះមានសកម្មភាពខ្លាំងជាងគេហើយដែលដឹកនាំដោយព្រះអង្គម្ចាស់ស៊ីវត្ថាដែលជាព្រះអនុជរួមបិតារបស់ព្រះអង្គបារាំងបានដាក់បញ្ជាឲ្យព្រះអង្គម្ចាស់ស៊ីសវត្តចាប់ព្រះអង្គម្ចាស់ស៊ីវត្ថាឲ្យបានក៏ប៉ុន្តែព្រះអង្គម្ចាស់ស៊ីសវត្តមិនបានចាប់ខ្លួនព្រះអង្គម្ចាស់ស៊ីវត្ថាតាមបញ្ជារបស់បារាំងទេគឺគ្រាន់តែធ្វើឲ្យចលនាបះបោរនៅតំបន់នោះស្ងប់ទៅវិញតែប៉ុណ្ណោះព្រះអង្គក៏យាងត្រឡប់មករាជធានីភ្នំពេញវិញចលនាបះបោរប្រឆាំងនឹងបារាំងបានថមថយចុះទៅវិញនៅចុងឆ្នាំ1886ក្រោយពេលដែលបារាំងបានងាកមកចាប់ដៃជាមួយព្រះបាទនរោត្តមដែលជាស្ដេចសោយរាជ្យឲ្យជួយធ្វើអន្តរាគមន៍លោកសាស្ត្រាចារ្យ Milton Osborne ប្រវត្តិវិទូសិក្សាអំពីដំណាក់កាលអាណានិគមនិយមបារាំងនៅប្រទេសកម្ពុជាបានអះអាងថាការសម្រេចចិត្តរបស់បារាំងក្នុងការងាកទៅរកព្រះបាទនរោត្តមឲ្យជួយបង្ក្រាបចលនាបះបោរនិងការយល់ព្រមទទួលយកការសុំឲ្យមានការផ្លាស់ប្ដូរសន្ធិសញ្ញាឆ្នាំ1884នោះបានឆ្លុះបញ្ចាំងអំពីភាពអសមត្ថភាពរបស់បារាំងក្នុងការសម្រេចគោលបំណងរបស់ខ្លួននៅប្រទេសកម្ពុជាដោយប្រើតែកម្លាំងយោធាតែមួយមុខព្រឹត្តិការណ៍នេះក៏ជាសក្ខីភាពមួយបង្ហាញថាព្រះមហាក្សត្រព្រះបាទនរោត្តមនៅតែបានបន្តទទួលការគាំទ្រពីសំណាក់ប្រជារាស្ត្ររបស់ព្រះអង្គនៅគ្រប់ទិសទីដែរអ្វីត្បិតតែក្នុងដំណាក់កាលនោះខេត្តមួយចំនួនជាពិសេសបណ្ដាខេត្តនៅភូមិភាគឦសានមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះបាទនរោត្តមដែលជាព្រះមហាក្សត្រគ្រងរាជ្យក៏ដោយចុះក៏នេះមិនមានន័យថាប្រជារាស្ត្រដែលរស់នៅតំបន់ទាំងនោះមិនគាំទ្រព្រះមហាក្សត្រឡើយម្យ៉ាងវិញទៀតប្រការដែលមេចលនាបះបោរបានលើកយកការគំរាមកំហែងរាជបល្ល័ង្កនិងព្រះរាជវង្សខ្មែររបស់បារាំងមកធ្វើជាហេតុផលក្នុងការឃោសនាអូសទាញកម្លាំងចលនាអ្នកតស៊ូនេះក៏ជាសក្ខីភាពមួយទៀតបង្ហាញថាប្រជារាស្ត្រខ្មែរនៅមានការជឿជាក់ទៅលើព្រះរាជានៅពេលដែលព្រះបាទនរោត្តមទ្រង់យល់ព្រមចូលរួមសហការជាមួយបារាំងក្នុងការកម្ចាត់ចលនាបះបោរនោះគ្មានក្រុមបះបោរណាមួយអាចប្រឆាំងនឹងព្រះអង្គបានឡើយសូម្បីតែចលនាបះបោរដែលដឹកនាំដោយព្រះអង្គម្ចាស់ស៊ីវត្ថាដែលធ្លាប់មានចរន្តខ្លាំងក្លាយ៉ាងណាក៏ដោយក៏បានស្ងប់រលប់ទៅវិញនៅចុងឆ្នាំ1886នោះដែរអ្វីដែលលោកលើមៀដឺវីលែបានសរសេរនៅក្នុងរបាយការណ៍បញ្ចប់បេសកកម្មរបស់លោកនៅកម្ពុជាអំពីរបៀបរស់នៅយ៉ាងហ៊ឺហាហឹកហាក់របស់ព្រះមហាក្សត្រនរោត្តម
ក៏ជាទឹកតាំងបញ្ជាក់អំពីអំណាចរបស់ព្រះមហាក្សត្រខ្មែរនាដំណាក់កាលនោះដែរព្រឹត្តិការណ៍បះបោរក្នុងឆ្នាំ1885 1886នេះក៏បានបណ្ដាលឲ្យមានការខូចខាតដល់ផលប្រយោជន៍ជាតិនិងដល់ជីវភាពប្រជារាស្ត្រខ្មែរនៅតាមស្រុកស្រែចម្ការដែរជំរុកស្រូវមួយចំនួនធំត្រូវដុតបំផ្លាញដីស្រែប្រព័ន្ធធារាសាស្ត្រត្រូវទទួលរងការខូចខាតដែលបណ្ដាលឲ្យមនុស្សរាប់ម៉ឺននាក់ស្លាប់បាត់បង់ជីវិតដោយគ្រោះទុរភិក្សនៅពេលនោះរដ្ឋាភិបាលសៀមបានឆ្លៀតកេងយកប្រយោជន៍ជាច្រើនអំពីស្ថានភាពវឹកវរនៅក្នុងផ្ទៃប្រទេសកម្ពុជានេះលោកសាស្ត្រាចារ្យមេធុនអូស្បូនបានសរសេរថាសៀមបានខិតខំកែប្រែមុខមាត់ខេត្តបាត់ដំបងដែលខ្លួនកាន់កាប់ដើម្បីឲ្យមានលក្ខណៈទាក់ទាញប្រជារាស្ត្រខ្មែរឲ្យភៀសខ្លួនចូលទៅរស់នៅក្នុងខេត្តនោះឯកសារប្រវត្តិសាស្ត្រផ្សេងៗបានឲ្យដឹងថាមានជនជាតិខ្មែរពីតំបន់ខេត្តពោធិ៍សាត់ចំនួនប្រមាណ 40000 នាក់បានភៀសខ្លួនចូលទៅរស់នៅក្នុងខេត្តបាត់ដំបងដែលសៀមកាន់កាប់នេះតែទោះជាយ៉ាងណាក៏ដោយចលនាបះបោររបស់ប្រជារាស្ត្រខ្មែរបានផ្ដល់ភាពចំណេញផ្នែកនយោបាយខ្លះដល់ប្រទេសកម្ពុជាគឺដោយសារចលនាបះបោរទាំងនោះហើយដែលធ្វើឲ្យបារាំងសុខចិត្តបន្ថយចំនួនរេស៊ីដង់ឬទេសាភិបាលរបស់ខ្លួនពីចំនួន 8 នាក់តាមដែលលោកឆាលថមសុនចែងនៅក្នុងសន្ធិសញ្ញាឆ្នាំ1884នោះឲ្យមកនៅត្រឹមតែ 4 នាក់វិញម្យ៉ាងទៀតទោះបីជាបារាំងមានគោលបំណងឲ្យអគ្គទេសាភិបាលបារាំងប្រចាំនៅប្រទេសកម្ពុជាត្រួតត្រាសកម្មភាពក្រុមប្រឹក្សារដ្ឋមន្ត្រីខ្មែរក៏ដោយក៏ព្រឹត្តិការណ៍បះបោរឆ្នាំ1885-86នោះបានធ្វើឲ្យបារាំងមានការស្ទាក់ស្ទើរក្នុងការអនុវត្តផែនការរបស់ខ្លួនភ្លាមៗដែរគឺរហូតដល់ឆ្នាំ1897ឯណោះទើបបារាំងសម្រេចត្រួតត្រាប្រទេសកម្ពុជាទាំងស្រុងបានក្រោយការបះបោររបស់ប្រជារាស្ត្រខ្មែរប្រឆាំងនឹងបារាំងនៅឆ្នាំ1885-86បានស្ងប់រលត់ទៅព្រះបាទនរោត្តមបានស្ថិតនៅក្នុងស្ថានភាពមានអំណាចពេញលេញក្នុងការគ្រប់គ្រងនគរជាលក្ខណៈបណ្ដោះអាសន្នមួយលោកសាស្ត្រាចារ្យមីលធុនអូស្បូនប្រវត្តិវិទូដែលធ្វើការសិក្សាយ៉ាងល្អិតល្អន់នៅប្រវត្តិសាស្ត្រខ្មែរក្នុងដំណាក់កាលនេះបានធ្វើការគូបញ្ជាក់ថាដំណាក់កាលក្រោយការបះបោរជាដំណាក់កាលដែលបានផ្ដល់អំណាចឲ្យព្រះបាទនរោត្តមផងជាដំណាក់កាលស្រុតចុះនៃរដ្ឋអំណាចរបស់ព្រះអង្គផងនិងជាដំណាក់កាលចុងក្រោយនៃជីវិតរបស់ព្រះបាទនរោត្តមផងនៅគ្រានោះព្រះបាទនរោត្តមកាន់តែមានវ័យចាស់ណាស់ទៅហើយព្រះសុខភាពក៏ចុះថមថយដែរព្រះបាទនរោត្តមទ្រង់ចាប់ផ្ដើមមានព្រះទ័យខ្វល់ខ្វាយអំពីអនាគតព្រះញាតិរបស់ព្រះអង្គផងនិងទ្រង់រិះរកថវិកាសម្រាប់ការចំណាយយ៉ាងច្រើនរបស់ព្រះរាជវាំងផងបារាំងបានត្រួតត្រាថវិកា 2/3 នៃចំណូលដែលព្រះអង្គធ្លាប់បានទទួលដើម្បីធានានូវការចំណាយទូទៅនៅក្នុងព្រះរាជវាំងព្រះអង្គព្រះបាទនរោត្តមបានពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើជំនួនឬប្រាក់អំណោយពីមន្ត្រីដែលសុំចង់បានតំណែងខ្ពស់ណាមួយនៅក្នុងរដ្ឋាភិបាលលោកសាស្ត្រាចារ្យមីលធុនអូស្បូនបានសរសេរថានៅគ្រានោះគ្មានក្រិតក្រមសម្រាប់ជ្រើសរើសចៅហ្វាយខេត្តទេអ្នកដែលមានបទពិសោធន៍ធ្លាប់បានធ្វើការនៅក្នុងព្រះរាជវាំងខ្លះត្រូវបានគេជ្រើសរើសឲ្យទៅកាន់ការងារនៅតាមខេត្តជាទូទៅអ្នកដែលបានមកធ្វើការនៅក្នុងព្រះបរមរាជវាំងសុទ្ធសឹងតែជាកូនក្មួយរបស់អ្នកមានទំនាក់ទំនងជាមួយនឹងខ្សែស្រឡាយស្ដេចដំបូងឡើយកូនក្មួយរបស់អ្នកវាំងទាំងនោះមកធ្វើជាក្មេងបម្រើនៅក្នុងវាំងទេរួចក៏ចេះតែឡើងឋានៈជាបន្តទៅទៀតដោយការចេះផ្គាប់ផ្គុនព្រះរាជាប្រព័ន្ធនេះបានផ្ដល់នូវលទ្ធភាពចំពោះអ្នកដែលវៃឆ្លាតឲ្យបានទទួលតំណែងឆាប់ប៉ុន្តែក៏បានបង្កឲ្យមានភាពរំលោភច្បាប់និងអំពើពុករលួយយ៉ាងកក្រឹកកក្រែងដែរការបាត់បង់ចំណូលរបស់ព្រះបាទនរោត្តមពីប្រភពដទៃទៀត
បានធ្វើឲ្យទំហំនៃប្រាក់អំណោយពីអ្នកដែលចង់បានតំណែងคล้ายទៅជាលក្ខណៈវិនិច្ឆ័យដ៏សំខាន់មួយក្នុងការតែងតាំងមន្ត្រីនៅក្នុងរដ្ឋាភិបាលទម្លាប់សាកសួរយោបល់ពីសេនាបតីមន្ត្រីទូចធំនៅជុំវិញព្រះរាជាមុនការតែងតាំងឬដកតំណែងចៅហ្វាយខេត្តជាដើមត្រូវបានព្រះបាទនរោត្តមឈប់យកមកអនុវត្តនៅចុងទសវត្សរ៍ឆ្នាំ1880ព្រះបាទនរោត្តមទ្រង់តែងតាំងឬដកតំណែងចៅហ្វាយខេត្តណាមួយដោយព្រះអង្គឯងផ្ទាល់តែម្ដងនៅមុនការតែងតាំងតំណែងចៅហ្វាយខេត្តណាម្នាក់ព្រះបាទនរោត្តមទ្រង់រង់ចាំពិនិត្យចំនួនអំណោយជាប្រាក់ឬជាមាសជាមុនសិនមន្ត្រីម្នាក់អាចត្រូវគេដកចេញពីតំណែងភ្លាមហើយមន្ត្រីម្នាក់ទៀតដែលមានទ្រព្យសម្បត្តិជាងត្រូវគេតែងតាំងជំនួសភ្លាមដែរជាលទ្ធផលបានធ្វើឲ្យប្រព័ន្ធគ្រប់គ្រងរដ្ឋបាលនៅតាមខេត្តធ្លាក់ចុះយ៉ាងខ្លាំងនៅពេលដែលចៅហ្វាយខេត្តថ្មីឡើងកាន់តំណែងនៅខេត្តណាមួយការងារសំខាន់ដែលចៅហ្វាយខេត្តនោះអនុវត្តគឺការខិតខំប្រមូលយកលុយកាក់មាសប្រាក់មកវិញឲ្យរួចថ្លៃដែលខ្លួនបានចំណាយដើម្បីបានទទួលតំណែងទាំងនោះការប្រមូលយកទ្រព្យសម្បត្តិមាសប្រាក់ទាំងនោះគឺបានមកតែអំពីការជំរិតពីប្រជារាស្ត្រនៃខេត្តនោះតែប៉ុណ្ណោះបារាំងមិនពេញចិត្តនឹងការអនុវត្តរបស់ព្រះបាទនរោត្តមទេក៏ប៉ុន្តែដោយបារម្ភក្រែងថាបើបារាំងចាប់ផ្ដើមគៀបសង្កត់ព្រះបាទនរោត្តមឲ្យមានការកែប្រែបារាំងខ្លាចក្រែងកើតមានការបះបោរប្រឆាំងនឹងខ្លួនដោយពេលមុនទៀតជាងពេលណាទាំងអស់បារាំងផ្អែកទៅលើការចូលទីវង្គតរបស់ព្រះបាទនរោត្តមដើម្បីឲ្យបារាំងអាចប្រគល់រាជឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលបារាំងជឿថាអាចជួយអនុវត្តផែនការរបស់បារាំងឲ្យបានត្រឹមត្រូវក្រៅពីនេះបារាំងក៏បានយកចិត្តទុកដាក់អំពីការលើកដំកើងតួនាទីរបស់ជនអន្តោប្រវេសន៍វៀតណាមដែលកាន់តែហូរចូលមកកាន់តែច្រើនឡើងនៅក្នុងប្រទេសកម្ពុជាមានមន្ត្រីជាន់ខ្ពស់របស់បារាំងច្រើនណាស់ដែលមានបំណងចង់ឲ្យជនជាតិវៀតណាមចូលមកតាំងលំនៅនៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យពួកនេះអាចឡើងកាន់ការជំនួសជនជាតិខ្មែរហើយដែលបារាំងជឿថាអាចជួយសម្រេចផែនការរបស់បារាំងបានងាយស្រួលជាងក្រុមរាជការដែលជាជនជាតិខ្មែរ